កូរ៉េខាងត្បូងនឹងផ្ដល់ទឹកតិកាដោយឥតគិតថ្លៃដល់អាស៊ានដើម្បីជំរុញកំណើនសេដ្ឋកិច្ចរដ្ឋាភិបាលកូរ៉េគ្រោងនឹងបន្ធូរបន្ថយការរឹតបន្តឹងទឹកតិកានិងបញ្ជាពេលកម្មវិធីស្នាក់នៅសម្រាប់បណ្ដាប្រទេសអាស៊ាននៅឆ្នាំនេះសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលស្ដីពីទេសចរនៅក្នុងតំបន់បានឲ្យដឹងថាកូរ៉េខាងត្បូងគ្រោងនឹងចុះហត្ថលេខាលើសន្ធិសញ្ញាជាមួយនឹងអាស៊ានដើម្បីអនុញ្ញាតឲ្យយុវជនមកពីតំបន់អាចរីករាយនឹងដំណើរទេសចរនិងការសិក្សាភាសានៅក្នុងតំបន់ខណៈដែលពេលស្នាក់នៅក្នុងប្រទេសកូរ៉េរហូតដល់មួយឆ្នាំឯអគ្គរដ្ឋទូតកូរ៉េខាងត្បូងប្រចាំអង្គការអភិវឌ្ឍនិងសហប្រតិបត្តិការសេដ្ឋកិច្ចបានឲ្យដឹងថារដ្ឋាភិបាលកូរ៉េខាងត្បូងបានផ្តោតលើការបង្កើតភាពជាដៃគូសេដ្ឋកិច្ចនៅអាស៊ីអាគ្នេយ៍ខណៈដែលខ្សែសង្វាក់តម្លៃពិភពលោកត្រូវបានរៀបចំឡើងវិញសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនបានបង្អាក់សង្វាក់ផ្គត់ផ្គង់ផលិតកម្មពិភពលោកដោយកូរ៉េខាងត្បូងជាប្រទេសមួយដែលរងការវាយប្រហារខ្លាំងជាងគេហើយកំពុងបង្ខំឲ្យក្រុមហ៊ុនផលិតកម្មអន្តរជាតិផ្លាស់ប្ដូរពីប្រទេសចិនដើម្បីជៀសវាងពន្ធគយរបស់អាមេរិកលោកកូហ៊ីយ៉ុងខ្វុនឯកអគ្គរដ្ឋទូតនិងជាតំណាងអចិន្ត្រៃយ៍របស់កូរ៉េខាងត្បូងប្រចាំនៅ OECD បាននិយាយថាសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនកំពុងរៀបចំរចនាសម្ព័ន្ធនិងខ្សែសង្វាក់តម្លៃពិភពលោកឡើងវិញហើយជាលទ្ធផលប្រទេសអាស៊ីអាគ្នេយ៍ត្រូវបានពិចារណាដោយជាមូលដ្ឋានផលិតកម្មក្រុមហ៊ុនផលិតកម្មសំណង់និងហិរញ្ញវត្ថុរបស់កូរ៉េខាងត្បូងបាននឹងកំពុងបង្កើតសាខាយ៉ាងលឿននៅកម្ពុជាដែលជាផ្នែកមួយនៃយុទ្ធសាស្ត្រដើម្បីបង្កើតទំនាក់ទំនងសេដ្ឋកិច្ចកាន់តែជិតស្និទ្ធជាមួយនឹងកម្ពុជាដើម្បីប្រកួតប្រជែងជាមួយនឹងប្រទេសចិននិងជប៉ុនកូរ៉េខាងត្បូងឈរនៅលំដាប់ទី2ក្នុងការវិនិយោគផ្ទាល់ពីបរទេសនៅកម្ពុជារហូតមកដល់ពេលនេះរដ្ឋាភិបាលកម្ពុជាបានអនុម័តគម្រោងវិនិយោគចំនួន212របស់កូរ៉េដែលមានទឹកប្រាក់ចំនួន 4,560,000 លានដុល្លារក្រុមហ៊ុនកូរ៉េខាងត្បូងជិត300បានធ្វើប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដោយផ្ដល់ការងារដល់មនុស្សរាប់ពាន់នាក់ការវិនិយោគផ្ទាល់ពីបរទេសរបស់កម្ពុជាសម្រាប់បានជាង 3,100 លានដុល្លារក្នុងឆ្នាំ2018នេះបើយោងតាមការត្រួតពិនិត្យស្ថិរភាពហិរញ្ញវត្ថុរបស់ធនាគារជាតិនៃកម្ពុជាប្រទេសចិនមានចំនួន 41.3% នៃការវិនិយោគផ្ទាល់ពីបរទេសទាំងអស់កាលពីឆ្នាំមុននៅលំដាប់ទី2គឺកូរ៉េខាងត្បូងនៅ 8.1% ខណៈដែលការវិនិយោគរបស់ជប៉ុនបានកើនឡើង 6.4%លើពីនេះរដ្ឋមន្ត្រីរដ្ឋសមាជិកកូរ៉េខាងត្បូងនិងអាស៊ានរួមទាំងកម្ពុជាផងដែរនោះបានចាប់ផ្ដើមពិភាក្សាយ៉ាងខ្លាំងកាលពីឆ្នាំមុនស្ដីពីរបៀបជំរុញសក្តានុពលទេសចររវាងប្រទេសមួយក្នុងចំណោមប្រទេសមានសេដ្ឋកិច្ចធំជាងគេនៅអាស៊ីនិងតំបន់ដែលមានប្រជាជនជិត700លាននាក់និងផលិតផលក្នុងស្រុកសរុបឈានទៅដល់3000លានដុល្លារក្រសួងវប្បធម៌កីឡានិងទេសចររបស់កូរ៉េខាងត្បូងបានឲ្យដឹងនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាតាមរយៈកិច្ចប្រជុំរដ្ឋមន្ត្រីវប្បធម៌នេះយើងរំពឹងថានឹងបង្កើតសន្ទុះមួយសម្រាប់ការអភិវឌ្ឍយ៉ាងខ្លាំងនៅក្នុងកិច្ចសហប្រតិបត្តិការនិងផ្លាស់ប្ដូរវប្បធម៌កូរ៉េនិងអាស៊ានគោលនយោបាយថ្មីរបស់កូរ៉េខាងត្បូងរបស់លោកប្រធានាធិបតីមូនជីអ៊ីនមានគោលបំណងជំរុញទំនាក់ទំនងរវាងកូរ៉េខាងត្បូងនិងបណ្ដាប្រទេសអាស៊ាននិងបង្កើតទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគ